កាលព្រះទ្រង់ញាណមានដៃចឹងសំដែងប្រាំព្រះអានន្ទថារទេងតែចឹងបទៅណាទៅបានដោយសារអមឫស្សីតថាគុណចឹងក្រមគ្រាហើយមនាលអានន្ទហើយមានមមអីដូចរទេងចឹងអមឫស្សីវសាឆ្នាំថ្មី80ហើយ ក្រោយព្រះអានន្ទក្រោកចេញផុតពីព្រះសម្ពុទ្ធមិនយូរឡើយក្រោយភន្តាហាថ្ងៃត្រង់ហើយមាមិនកន្តតាយក៏សាស្តាឆ្នាំអាសាញ់ខែមាថ្ងៃអាទិត្យពេញបរមីពិនថ្ងៃនោះណាព្រះអង្គទ្រង់ដាំងអាយុសង្ខារចំពោះមុងមាគ្រានោះឯង នៅនាបាវ៉ាឡាចេតីក្បែរវេសាលីក្រៅកំផែងក៏ក្រៅធរណីក្រុមកន្លែងក៏លន់ខ្វាន់ខ្វែងតអាកាសក្រោយមងពីខោជួបជុំគ្នាអង្គព្រះភគវាទ្រង់បានត្រាំងសំដែងគាថាអង្គចានំរំលឹកយ៉ាងច្បាំងត្រាំងអវាន ទ្រង់បានត្រាថាសង្ខារទាំងឡាយតែងតែអន្តរាយវិនិច្ឆ័យខូចខានចូលអ្នកទាំងឡាយកំបីប្រមាណប្រឹងប្រែងសង្វានឲ្យសំរាញ់ការទាញតែស្មូនឆ្នាំងដំដនដោយដីតូចក្តីធំក្តីឆេះចិនយ៉ាងណាចុងក្រោយរមែងតែមានកិរិយាបែកធ្លាយធម្មតានេះជាការពិតយ៉ាងណាជីវិតសំសាននេះក៏ក្មេងចាំងមានក្រពៀឬបណ្ឌិនចុងក្រោយរមែងតែតែងស្លាប់ពិតបានបងជីវិតក៏យ៉ាងនោះដែរជីវិតថាគុណមានប្រមាណតែងគោរំពីងពេញអិនកិញកែប្រែពីថ្ងៃនេះទៅនៅត្រឹម3ខែតថាគតត្រូវតែបរិនិព្វានបីខែកន្លងយ៉ាងរហ័សសែនសោកស្ដាយនឹងព្រះទ្រង់ញានវេលាចិត្តភ្លឺទ្រង់ចូលឈានហើយក៏នឹមពៀនកណ្ដាលព្រៃក្នុងខែពិសាថ្ងៃអង្គារឆ្នាំអាសាញ់វេលាចុងរាត្រីថ្ងៃដំ5កើតពេញបរមីបរសានប្រងស្រីជុំត្រៀបត្រាទីត្រង់នឹមពៀននងតាំងនៅក្បែរផ្លូវទៅក្រុងកុសិនរារាំងភ្នំមួយគូសាលព្រឹក្សាមានទាំងសីលានៅចន្លោះកុំថាឡើយមនុស្សសោយសោកាសូមបីទេវតាឋានទាំងអង្គយំសោកបោកប្រានស្ដាយស្រណោះលន់ក៏ក្រើកអង្គភុំផែនដីទីត្រង់នឹមទៀននងអីលើមានស្ដូបតាំងនៅអព្រំព្រៃសំគាល់ទីដែលព្រះចិនស្រីនឹមទៀនលើដីកុសេនារាក្នុងស្ដូបមានព្រះបដិមាថ្មកសាងយ៉ាងល្អគួរជ្រាំងថ្លាតំណាងព្រះសំព្រះសាស្តាស្ដូកស្ដឹងកាយាសែនអាសូរ នាងបានដល់ពេញចិនដិនចំឃើញដូចព្រះសំនៅច្រងោមានស្បំជ័យវរថ្លៃខ្លាំងបដូរទាំងនេត្រាហោនិងព្រះអង្គនឹងថាហាងដូចជាថ្មីថ្មីនឹងព្រះចិនស្រីប្រងស្រោចស្រង់នឹងទាំងព្រះធម៌ល្អបរផង់នឹងទាំងព្រះសង្ឃអង្គសាវកចាំតាំងអំពីថ្ងៃនេះទៅសូមដើរតាមផ្លូវព្រះអរិយ៉ាងក្រោមលំព្រះធម៌ដ៏ត្រជាំងផុនពីអន្តទាំងនៃពួកមាសូមឲ្យយើងខ្ញុំនាងសូត្រស្ដាំប្រវត្តិសាសំព្រះធកវាបានសងសម្រើនក្រុមក្រុមគ្នា កុំបីក្លៀងក្លាគ្រាណាឡើយសូមអនុមោទនាក្នុងការក្រាបវន្តានមស្ការចំពោះបវាលចេតិយជាទីដែលព្រះសម្មាសម្ពុទ្ធទ្រង់ដាក់អាយុសង្ខារចូលបរិនិព្វានសូមអនុមោទនា ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំនេះឆាយចម្រើនជាគ្រូផ្សំថ្នាំខ្មែរកាពះវៀនឬដងបាតថ្ងៃនេះខ្ញុំសូមបកស្រាយពីជំងឺដងបាតព្រោះជំងឺនឹងកើតដំបូងវាធ្វើទុកវាអត់ដឹងទេវាគ្រាន់តែចុកពោះឆ្អល់ពោះបាក់បាត់ជើងហើយថ្ងៃណាទាស់ចំណីវាកាហាយគូតវាលមាស់គូតហើយមានថ្ងៃណាលមួកវាហឹងក្តៀនដល់អញ្ចឹងវាទៅជាកកិតមកវាទៅជាឈាមមានឈាមម្ដងម្កាលលមាស់ហ្នឹងលមាស់ហ្នឹងមានឈាមម្ដងម្កាលធ្វើឲ្យយើងតាំងពោះឆ្អល់ពោះពិបាកបាត់ជើងអង្គុយបាត់ជើងញ៉ៃដងមែនប៉ុន្តែវាតិចតែអញ្ចឹងអ្នកដែលអាសាក្តៀនហ្នឹងអ្នកដែលអាសាបាត់ជើងមកក្តៀនលមួកមកក្តៀនហ្នឹងអ្នកនឹងហើយគឺបញ្ហាចំពោះមុខគឺដងបាតដល់អញ្ចឹងបងប្អូនកើតដំបូងមិនដឹងទេវាច្រើនតែថប់ដង្ហើមធ្វើឲ្យយើងពិបាកបាត់ជើងអាសាងឹតមុខចុកឆ្អឹងខ្នងរួយកហើយនិយាយរួមគឺកាពះហើយពវៀនគឺធ្វើទុកខ្លាំងហ្មងដល់យូរយូរវាទៅជាធ្វើដងបាតដោយសារលមួកយើងវាក្តៀនពេកដល់អញ្ចឹងអ្នកអង្គុយយូរច្រើនម៉ោងហ្នឹងក៏មានបញ្ហាចំពោះមុខគឺឬដងបាតដល់អញ្ចឹងដំបូងវាឈឺចកេះហ្នឹងចុកឆ្អឹងខ្នងចុកឆ្អឹងខ្នងបាត់ឲ្យផុតនេះហើយកហ្នឹងក៏ចេះតែរួយដែរហើយភ្នែកស្វាងសម្រានក៏មិនសូវលក់មួម៉ៅច្រើននឹងស្មុកស្មាញអារម្មណ៍មិនស្រស់ស្រាយស្បែកក៏មិនស្អាតភ្លឺថ្លាដែរដល់អញ្ចឹងធ្វើឲ្យយើងពិបាកក្នុងខ្លួននិយាយរួមក្នុងមួយយប់ជួនណាអ្នកខ្លះសម្រានអត់បានទេដោយសារជំងឺហ្នឹងថប់ដង្ហើមហើយនឹងឆ្អល់ពោះនឹងហូបអីគ្មានគ្មានឆ្ងាញ់អណ្ដាតនឹងអណ្ដាតយើងសអណ្ដាតនឹងគេហៅផ្សិតអណ្ដាតនឹងអណ្ដាតសហូបអីគ្មានជាតិនឹងដោយសារក្តៅយូរអាសាងឹតមុខស្វាងភ្នែករួយសក់ស្កូវសក់ហើយអ្នកមានផ្ដួចមានមុនអីហ្នឹងអត់ចង់រៀបទេអ្នកមានជំងឺហ្នឹងផ្ដួចបើថាមុនអាមុនគេហៅមុនដបោកមុនអីនោះគឺតែផ្ដួចក្រហមមុខលើយើងហើយគឺអត់ចង់រៀបដោយសារសាច់យើងវាក្តៅជាប្រចាំដល់ពេលអញ្ចឹងបើហូបថ្នាំខ្ញុំទៅគឺទី1គឺថ្នាំកាពះនេះគឺសម្រាប់ឲ្យដើរខ្យល់ស្រួលត្រជាក់សាច់សាច់យើងភ្លឺថ្លាស្អាតហើយយើងសម្រានក៏បានហើយងឹតមុខស្វាងភ្នែកក៏កាត់បន្ថយចុកឆ្អឹងខ្នងក៏បាត់ហើយរួយចកេះក៏បាត់ដែរហើយសំខាន់តមថ្នាំឬដងបាតនេះគឺសម្រាប់ហូបមួយថ្ងៃពីរពែងអាកោមួយផឹកមួយល្ងាចក្រោយបាយទិញតែមួយឈុតគឺជាហើយប្រហែលឆ្នាំគឺជាដែរឲ្យទៅតមប៉ុន្តែកាពះនេះអត់មានជាតិល្វីងជាតិចតទេអានឹងគេដាំទឹកហូបក្នុងមួយកញ្ចប់បាន3 10ថ្ងៃទៅកន្លះខែក្នុងមួយកញ្ចប់ហ្នឹងអត់មានជាតិល្វីងជាតិចតទេហើយបកឡើងឈ្ងុយហើយស្រួយគួរឲ្យចង់ហូបហូបទៅលឿនគឺកាពះហ្នឹងហ្មងទី1កាពះហ្នឹងឲ្យវាស្រួលត្រជាក់ពោះដើរខ្យល់ស្រួលដោយសារថ្នាំឬដងបាតនេះអាហ្នឹងវាសម្រាប់ស្វិតឬដងផ្លូវលមួកវាស្រឡះទៅយើងហូបថ្នាំកាពះនេះវាលឿនដោយសារផ្លូវលមួកវាស្រឡះដល់អញ្ចឹងទិញតែមួយឈុតក៏ជាហើយប្រហែលឆ្នាំក៏ជាតែមួយឈុតហ្នឹងទេសំខាន់បងប្អូនតមដែរតមរយៈពេលខ្លីទេមិនតមយូរទេតមឲ្យស្វិតឬដងផ្លូវលមួកស្រឡះទៅយើងហូបថ្នាំកាពះនេះវាលឿនវាត្រជាក់សាច់វាដកដង្ហើមមកស្រួលលែងថប់ដង្ហើមលែងចុកឆ្អឹងខ្នងលែងឆ្អល់ពោះហើយរួយកក៏ធូរដែរអ្នកអាសាអ្នកខ្លះអាសាក៏ខ្យល់សម្រានមិនសូវលក់សាបអសល់ក្នុងមួយយប់សពច្រើនល្វើល្វាយហ្នឹងក៏ដោយសារជំងឺហ្នឹងដែរហើយមុខក៏មិនស្រស់ស្រាយដែរវាស្លុបស្លុបស្លុបវាគ្មានគ្មានអារម្មណ៍នឹងនៅនឹងខ្លួនទេអ្នកកើតជំងឺហ្នឹងដូចថាវាស្មុគស្មាញវាពិបាកក្នុងខ្លួនដោយសារក្តៅសាច់នេះស្វែងក្តៅរហូតវាមិនស្រួលទេដល់អញ្ចឹងហូបថ្នាំខ្ញុំទៅគឺប្រហែលឆ្នាំក៏ជាដែរនឹងតំណាក់កាលទី1តែកន្លះឈុតទេជាហើយចំណែកថ្នាំកាពះ3កញ្ចប់ឬដងបាតតែកន្លះឈុតទេគឺកន្លះឈុតសម្រាប់អ្នកតំណាក់កាលទី1ទី2ហ្នឹងចំណែកអ្នកតំណាក់កាលទី3ទី4ទាល់តែមួយឈុតអ្នកប្រហែលឆ្នាំក៏មួយឈុតជាដែរគឺតែ6លីត្រកាពះ9កញ្ចប់ឬដងបាត6លីត្រហ្នឹងគឺជាមួយថ្ងៃតែ2ពែងអាកោទិញម្ដងគឺជាមួយជីវិតអត់មានងាកមកទិញណាំហ្នឹងមកទិញណាំក្រោយមកទិញអត់ទេគឺជារហូតប៉ុន្តែតមិនបានគឺតតមិនបានក៏មិនជាដែរអញ្ចឹងបានសំខាន់ណាស់សុខភាពបងប្អូនហើយជាកិច្ចបញ្ចប់នេះខ្ញុំសូមជូនពរបងប្អូនដែលមានជំងឺនឹងដែលមើលឃ្លីបវីដេអូពេលវេលាដ៏មានតម្លៃនេះសូមជូនពរបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អធ្វើដំណើរទៅណាឲ្យបានសុខសប្បាយតាមផ្លូវរហូតតាំងពេលទៅនឹងត្រឡប់មកវិញសូមអរគុណសូមជម្រាបលា។